ដើរលេងអស់លុយឥឡូវហ្នឹងក៏ថាដល់ពេលធ្វើសំណងយកលុយដើរលេងម្ដងតែធ្វើសំណងយកលុយដើរលេងនេះមិនដឹងជាត្រូវធ្វើប្រហែលខែបាត់បានលុយដើរលេងទេបើមួយថ្ងៃបានតែ25,000អញ្ចឹងនេះខ្ញុំនិយាយមែនណាតាមបទពិសោធន៍របស់ខ្ញុំមួយឆ្នាំដែលខ្ញុំបានធ្វើសំណងអត់សមពេលចេញអនុវត្តការងារបានមួយថ្ងៃ25,000ទេសមតែមួយថ្ងៃ20រៀលអីណាប៉ុន្តែចេះតែទ្រាំទ្រាំយកទៅធ្វើមិននេះយើងធ្វើសំណងឲ្យឪខ្លួនឯងតាមមិនយក25,000ហ្នឹង free តាឥឡូវហើយហើយឃើញថាសំណងមកនាងខ្ញុំធ្វើការរៀបអត់ជាថ្នាក់ជាថ្នាក់អញ្ចឹងបើចាំឆ្ងល់ទៅគេរៀបដាក់អីចាអាកន្លែងហ្នឹងគឺឪខ្ញុំគាត់រៀបដាក់មន់មកគាត់នឹងឯងទៅគាត់ប្រកាត់មានញីមួយឈ្មោលមួយអីគេនៅសាសងគ្នាអញ្ចឹងណាអញ្ចឹងទៅយើងធ្វើកន្លែងទុយទុយប៉ុណ្ណឹងបានហើយធំពេកក៏ពិបាកដែរខ្លាចគេដេញគ្នាហត់ហើយបើថាកន្លែងកដាលនេះវិញគេថាដាក់ប្រូប្រូឲ្យគាត់ឈប់បតុំស្បែកព្រោះតែពួកគាត់នេះអាចដាក់នៅខាងក្រៅបានទេគេថាខ្លាចពួកគាត់នេះគេថាខ្មៅស្បែកអញ្ចឹងណាដាក់នៅក្នុងហ្នឹងទៅបានស្បែកសដូចខ្ញុំហើយឥឡូវសូមណែនាំបន្តិចសម្រាប់អ្នកដែលគាត់កំពុងតែស្វែងរកទឹកអប់ដែលមានក្លិនក្អូបបាញ់ជាប់បានយូរគេថាក្លិនស្រាលសតុនបាញ់អរ៉ូលស្បែកអប្លាក់កៅអ្នកទាំងអស់គ្នាកុំភ្លេចជាមួយនឹងទឹកអប់ Uwell ចាទឹកអប់ Uwell មានក្លិនស្រីមួយក្លិនប្រុសមួយពីរហ្នឹងអ្នកទាំងអស់គ្នាគឺក៏អូបតាក់ទាញដូចគ្នាបើនិយាយពីក្លិនមកគេវិញគឺបែបផ្កាស្រស់ហ្មងដោយសារតែទឹកអប់ Uwell ហ្នឹងគឺផ្សំចេញពីផ្កាច្រើនប្រភេទអ្វីដែលសំខាន់ណាស់អ្នកទាំងអស់គ្នាគឺតម្លៃរបស់គេធូរថ្លៃខ្លាំងមែនតើចុះបើសិនជាចង់បានអាចធ្វើការ chat ចូល page បានណាគិតគិតទៅមនុស្សយើងអញ្ចឹងមែនតាអាពេលប្រាប់ត្រង់អត់ជឿណាបើពេលកុហកវិញនិយាយពីថាជឿល្ងប់ងល់ដូចរឿងធ្វើសំណង់នឹងអញ្ចឹងខ្ញុំប្រាប់ហើយហើយថាខ្ញុំចេះធ្វើហើយមិនទៅតែចេះធ្វើពេលថតវីដេអូហ្នឹងណាថាមានបទពិសោធន៍ធ្លាប់ធ្វើឡើងមួយឆ្នាំទៀតមើលតែដៃគោស៊ីម៉ងប៉ុណ្្នឹងទៅគឺថាដឹងហើយហើយបើថាមិនជឿទេអាចមកធ្វើសំណង់មួយស្មើបានអត់ចេះខ្លាចទេនិយាយមែនលាយស៊ីម៉ងក៏ឥតបៀកអញ្ចឹងអីហ្នឹងហក់មកផ្លូវណាក៏ទទួលដែរប៉ុន្តែបញ្ជាក់ឲ្យមកពេលធុងមន់អត់តន់ហើយអត់មានធុងមន់ហើយបានមកណាហើយរឿងការងារទាំងអស់ហ្នឹងអ្នកគ្នាបាច់ឆ្ងល់ថាហេតុអីបានខ្ញុំចេះទេដោយសារខ្ញុំនៅមួយម៉ែខ្ញុំហ្នឹងគឺគាត់លុតដំតាំងពីទូចហ្មងគាត់ថាឲ្យយើងរៀនចេះគ្រប់មុខទៅពេលយើងមានប្តីមានម្ដាយក្មេកមិនហត់គេដៀលព្រោះតែយើងចេះគ្រប់មុខគ្រប់សពអីអញ្ចឹងណាយើងមិនមែនកូនអ្នកក្រុងរបៀបកាន់អីក៏អលេះទេយើងកូនអ្នកស្រែអ្នកចការការងារអីក៏ដោយបើថាចេះត្រូវចេះច្បាស់បើថាធ្វើធ្វើឲ្យក៏ម៉ាំយកតែម្ដងហើយរឿងថាបងបងខ្លះគាត់មិនជឿតែយើងចេះហ្នឹងក៏ពិបាកបន្ទោសគេដែរអ្នកគ្នាដោយសារតែគាត់មើលមកឃើញតែស្បែករបស់ខ្ញុំសភ្លឺថ្លាមិនសមជាអ្នកចេះធ្វើសំណង់ចេះធ្វើស្រែធ្វើចការធ្វើអីអញ្ចឹងណាតែក៏ពិតគឺថាយើងនេះធ្វើមែនធ្វើតាំងពីទូទៀតចាហើយស្បែកសរងថ្ងៃដោយសារអ្នកគ្នាដឹងដោយសារតែខ្ញុំប្រើជាមួយនឹង scrub យ៉ាសកានិងប្រេងរបស់យ៉ាសកាពីរមុខនេះហើយពីរមុខហ្នឹងគឺថាបកកែខ្លាំងមែនទែនខាងជំរុះកោសិកាចាស់ចាស់ជួយកម្ចាត់ជាតិកខ្វក់ចេញពីគល់រោមរបស់យើងសំខាន់គឺថាជួយបញ្ហាស្នាមទៀតមិនថាស្នាមសង្វាស្នាមក្រិនឬមួយក៏យើងមានបញ្ហាក្លិនក្លៀកក្លិនខ្លួនក្លៀកយើងឡើងដុំពកឬមួយក៏មុនខ្នងមុនទ្រូងអីទេពីរមុខនេះអ្នកទាំងអស់គ្នាគឺថាជួយបានមកសំខាន់គឺថាឃើញប្រសិទ្ធភាពលឿនទៀតណាហើយបើអ្នកទាំងអស់គ្នាចង់ដឹងកាន់តែច្បាស់គឺថាអាចសាកទិញប្រើដូចខ្ញុំបានកុំឲ្យគេថានាងខ្ញុំរងថ្ងៃនេះរស់នៅមិនហ៊ានបញ្ចេញពីជីវភាពពិតមិនហ៊ានថតចំចំពេញពេញឲ្យគេមើលអីអញ្ចឹងណាពូរាល់ដងឃើញថតតែមួយកន្លែងមួយកន្លែងទេឥឡូវហ្នឹងក៏ថាធ្វើការហោះត្រូថតពេញពេញឲ្យមើលអញ្ចឹងតែម្ដងចាទៅនៅផ្ទះខ្ញុំគឺមានតែប៉ុណ្្នឹងឯងឃើញតែដបូលសាប៊ូបែបហ្នឹងគឺជាដបូលធុងមន់របស់ឪហ្នឹងឯងទៅឪខ្ញុំគឺគាត់ស្រឡាញ់មន់ខ្លាំងណាស់រាល់ថ្ងៃនេះខ្ញុំគិតថាគាត់ស្រឡាញ់មន់ជាងម៉ែខ្ញុំទៀតដោយសារតែផ្ទះម៉ែខ្ញុំគឺគាត់ធ្វើឲ្យទូចល្មមឯណាតែបើនិយាយពីផ្ទះមន់វិញអូយគេថាធំជាងផ្ទះម៉ែខ្ញុំ2 3ដងចាហើយនៅផ្ទះហ្នឹងមិនមែនមានតែធុងមន់នេះអ្នកគ្នាគាត់ថាមានបន្លែមានប្លុកមានអីដែរអញ្ចឹងណាបើនិយាយពីបន្លែវិញចាគាត់ថា36 37មុខអាចដែលយើងបេះយកទៅសួរកូនប្រុសគេបានដែរអញ្ចឹងណាទៅយើងអ្នកស្រែអញ្ចឹងឯងអ្នកទាំងអស់គ្នាត្រូវតែមានរបស់ទាំងអស់ហ្នឹងយកមានរបស់ទាំងអស់ហ្នឹងទៅប្រាប់គេថាអ្នកស្រែខ្មាស់គេណាខ្ញុំនិយាយមែនប្រហែលខ្ញុំរងថ្ងៃហ្នឹងអ្នកគ្នាថតវីដេអូនៅផ្ទះនៅមានគេខមមិនថាខ្ញុំសំដែងតម្រាំតែថាថតនៅផ្ទះអត់មានអីសោះលិញស្រិលហ្នឹងគេថាឯងហ្នឹងមិនវិញហើយឥឡូវហ្នឹងសូមមកនិយាយពីជំនួយការពិសេសបន្តិចឯងសម្រាប់អ្នកទាំងអស់គ្នាណាដែលគាត់សួរខ្ញុំរហូតថាខ្ញុំប្រើអីគេថារៀងនៅទូចរហូតដែរឃើញឡើងគីឡូទៅណាចាខ្ញុំប្រើជាមួយនឹងឈុតសម្រាប់របស់យូពីនពីរមុខនេះឯងពីរមុខនេះអ្នកទាំងអស់គ្នាគាត់ថាស្រកបែបស្តង់ដាហ្មងខ្ញុំនិយាយមែនអ្នកដែលគាត់កាំងគីឡូខ្លាំងប្រើអីក៏អត់ស្រកអីហ្នឹងសាកជាមួយនឹងពីរមុខនេះទៅពីរមុខនេះមានជាមួយនឹងប្រភេទលេលាបមួយជាមួយនឹងប្រភេទឆុងញ៉ាំមួយគឺថាឆុងញ៉ាំស្រកមកតួខ្លួនប្រភេទលេលាបហ្នឹងលាបកន្លែងណាស្រកកន្លែងហ្នឹងហ្មង។